关关呐，关关十万呐，恁关事业办得旺旺，大事业呢，大得威猛，阿拉张太么猛烈，咋？阿姐猛，他威猛的张多呐么多，咋？เต็มมาบ้างคนอ่ะจะน้องจึงมาเลยนะบาดจิ้งจอกตุ้มเลยจิ้งแจ้งตังเรียกเรียกสมัครชมวันนี้ชมวันนี้เนี่ยชมวันนี้วันทำไมนี่ยังวางไรอาคมชาย่าอาแมนไหนทำแมนแมนI'm not afraid of the dark.
ងចាសស្រីដល់ហើយតាចាសសុំសួរថាចាសដល់ហើយយ៉ាងខ្លះយ៉ាងណាឬក៏មានទូហើយចាសអ្នកខ្ញុំនៅ single ចាសចាគេមកឡប់ចិត្តខ្លាំងខ្លាំងចូលបងចៅបងឡប់ខ្លាំងខ្លាំងខ្ញុំមកញ៉ាំស៊ីយ៉ាតាញ៉ាំខ្លាំងពីហើយចាចាំអត់ទេខ្ញុំមកនេះគេស្គាល់អ្នកជំនាញក៏បកសុខភីកោមកណាចាចាំនេះខ្ញុំនៅ single ពីព្រោះថានៅ single ដូចជាអួតតក់ជំនាញមកខ្ញុំបកស្រាយមិនមែនណាចានៅ single បាក់ស្ទៀវមិនចាំមកហត់ចិត្តហត់ថ្ងៃចា៎ខ្ញុំអរគុណខ្លាំងមែនតើតាមដងចា៎បានជួងអូនខាងក្រុមកំពេចចា៎ឲ្យសុវ័យចិត្តជាមួយនឹងការអអអនៃការចូលឆ្នាំខាងមុខនេះចា៎អូនមានកម្រងទៅណាដែរចា៎ឬនៅតែកំពេចទេចា៎ចាំគូថាអកំពុងត្រីអខាងរៀបរៀបរបស់យើងគឺនៅសល់តែថ្ងៃទៀតចា៎អូនអាចខំតាមជាមួយនឹងឆាកតន្ត្រីខាងរៀបរៀបបានចា៎ចាំកន្លងអត់ទៅណាចា៎អាចដាក់តែមកភួយនឹងក៏មកចាំខ្ញុំឯងចាំមានជាមានអាចឡើងចាំអត់ស្អាតតែម្ដងចាចាជួបអូនជួបអូនរបស់អូនអស់នេះណាឆ្លងឆ្នាំខាងមុខនេះចាសូមឲ្យបងអូនប្រកបដោយសុខសុវត្ថិភាពចាសុខភាពអូសំណាងល្អហើយជាពិសេសនោះបងអូនក៏តែមានចាកម្លាំងកសាន្តនៃការទីចិត្តទីឆ្ងាយសូមឲ្យសុវត្ថិភាពទាំងអស់គ្នាណាអរគុណចាបងអូនអរគុណបាទជួយនឹងកម្មវិធីណាបាទបងអូនអាចសម្រាកបានជួយនឹងវាបងអូនបាទអរគុណអរគុណសម្រាប់ការសម្ដែងគាំទ្រដល់សមាគម